ប៉ងគេហើយនាងចង់លេងអីប្រាប់ខ្ញុំខ្ញុំចង់លេងឈូងអ่ะបងលេងឈូងអ่ะចាអូនអើយទាំងអស់គ្នាចង់លេងទេចង់លេងឈូងទេបងគ្នាចង់ពេញទេខ្ញុំមកថាយើងចង់មកឥឡូវបើថាយើងចង់លេងឈូងហើយដាក់ខសន្យាចាឥឡូវចេះឈូងនៅខាងបងកាលណាតើបងបោះទៅលើអូនឯងចាប់បានអូនឯងអ្នកច្រៀងបងអ្នករាំចាព្រោះដល់តែពេលឈូងអូនឯងបោះមកខាងបងបងចាប់បានអូនឯងអ្នកច្រៀងបងអ្នករាំអីបងវាស្គមបងឯងក៏ចេះមែនអីបងឯងចង់ច្រៀងតែរហូតអត់ឲ្យគេរាំមិនស្មានពួកខ្ញុំនឹងអន់ណាស់ទេហេអេមិនអន់ទេរៀងប៉ាន់ប៉ាន់ណែហើយមើលនោះចាំមកខ្ញុំមិនខានរៀងអន់ទេខ្ញុំមិនហើយចាញ់ញៀងហ្នឹងខ្ញុំរើដល់នឹងវាចឹងឥឡូវចឹងក៏ចឹងណាចាអាយកភាពហ៎នាងជៀងរហូតខ្ញុំរាំរហូតហ៎អត់ទេឲ្យពួកខ្ញុំនឹងរាំស្ដាប់ទៅណាចាចាចឹងក៏ចឹងណាចាំមកពីទៅមកទៀតទៀតទៀត